បងប្អូន YouTuber ពីរនាក់ឆ្នៃទេពកសោសម្លាញ់មួយកັບចំណូលពី YouTube 10,000 ដុល្លារអ្នកដែលចូលចិត្តមើល YouTube ប្រកាសជាបានស្គាល់បងប្អូន YouTuber ពីរនាក់នេះដែលជាជនជាតិហ្វីលីពីនគឺ Rain និង Niana ដែលជាបងប្អូនបង្កើតនឹងគ្នាហើយមានចំណងចំណូលចិត្តហាត់រាំនិងបង្កើតក្បាច់រាំថ្មីនិងរាំតាមបទចម្រៀងរបស់កម្ពុជាតារាចម្រៀងល្បីៗលើពិភពលោកថែមទៀតមូលហេតុដែលពួកគេពីរនាក់មានលុយចាយនិងមាន sponsor តាំងពីក្មេងបែបនេះគឺការចេញពីការរួមច្រៀងនៅក្នុងរថយន្តរបស់ពួកគេដែលដើមឡើយ Rain និង Niana គ្រាន់តែរាំធម្មតាដាក់ក្នុង YouTube តែប៉ុណ្ណោះតែវីដេអូក៏ផ្ទុះខ្លាំងគឺពួកគេតែងតែរាំនៅក្នុងរថយន្តដែលជា unique ថ្មីមួយនិងប្លែកពីគេដែលបានក្លាយទៅជាទីចាប់អារម្មណ៍បងរួមជាមួយទេពកោសលដែលបងប្អូនជនជាតិហ្វីលីពីននេះមានទៀតគឺបានធ្វើឲ្យបណ្ដាពលរដ្ឋបីបីចាប់ដើមចុះផ្សាយពី YouTuber ថ្មីស្រឡាំងមួយនេះដែលឆ្លៀតពេលពីការរៀនសូត្រងាកមកចាប់អាជីពជាអ្នកធ្វើ YouTube និងបានបន្ថែមជំនាញខ្លួនឯងលើក្បាច់រាំថែមទៀតរហូតដល់បីល្បាញទៅដល់ក្រៅប្រទេសមកតាមចុងឆ្នាំ2022នេះរែនទទួលបានអ្នកចុច Subscribe Channel YouTube រហូតដល់15លាននាក់រួចមកហើយនិងអ្នកណាវិញមានអ្នកចុច Subscribe Channel YouTube រហូតដល់15លាននាក់ដូចគ្នាបើធៀបទៅនឹងឆ្នាំ2019ដែលចំនួននោះពួកគេផ្ទុះខ្លាំងនៅលើអ៊ីនធឺណិតគឺមិនទាន់មានអ្នកចុច Subscribe ច្រើននោះទេចំនួន YouTube របស់បងប្អូនពីរនាក់នេះបើយោងតាម website Social Blade បានវិភាគទៅនរណីមួយចំនួនក៏ដូចជាលុយដែល Channel នេះណាបានរកបានមួយខែចន្លោះពី2000ដុល្លារទៅជាង30000ដុល្លារនិងរែនវិញចន្លោះពី1500ដុល្លារទៅ20000ដុល្លារអាស្រ័យទៅលើប្រភេទ content ដែលពួកគេធ្វើផ្សេងៗគ្នាហើយពួកគេពីរនាក់ក៏មាន Channel មួយរួមគ្នាដែរនឹងបងស្រីបង្កើតម្នាក់ទៀតផងចាំបញ្ជាក់ផងដែរសម្រាប់ website វិភាគទិន្នន័យចំណូលពី YouTube Social Blade គឺមិនអាចវិភាគទិន្នន័យត្រូវបាន 100% នោះទេតែ website មួយនេះគឺមានអ្នកប្រើប្រាស់ច្រើនដែលវិភាគចំណូលត្រូវបានច្រើនគ្រាន់តែมันអាចយកជាការបាន 100% អញ្ចឹងនេះគឺជាការច្នៃទេពកោសលក៏ដូចជាច្នៃរកចំណូលពី YouTube អញ្ចឹងនៅក្នុងពេលបច្ចុប្បន្នសម្បីតែប្រទេសរបស់យើងក៏អាចរកចំណូលបានពី YouTube ផងដែរដែលយើងអាចទទួលបានលុយពីវីដេអូដែលយើងបង្ហោះទៅលើ YouTube អញ្ចឹងដល់ពេលនេះហើយបងប្អូនទាំងអស់គ្នាក៏គួរតែគិតគូរដែរកុំទុកពេលទំនេរចោលគូណាតែច្នៃអ្វីមួយអាចផុសលើ YouTube ដើម្បីរកចំណូលបន្ថែមបន្ទាប់ពីការងាររបស់យើងហើយមិនត្រឹមតែប៉ុណ្ណោះសម្រាប់ YouTuber ល្បីៗនៅក្រៅប្រទេសបានចាប់អាជីពការធ្វើ YouTube ធ្វើជាជំនាញក៏ដូចជាអាជីពរបស់ខ្លួនឯងសម្រាប់រកលុយចាយនៅបានលុយពី YouTube ហើយបានលុយពី Sponsor ថែមទៀតអរគុណជួបគ្នានៅវីដេអូក្រោយ